ចារបៀបធ្វើទឹកត្រីផ្អែមចានមានខ្ទឹមសចំនួន2គ្រាប់ការ៉ុតឈូសបន្តិចខ្ទឹមមើមខ្ទឹមក្រហមនឹង អើវារីសពសពចូលគ្នាល្អនេះខ្ញុំចាប់ដាំដាក់ខ្ទឹមក្រហមដាក់ហាន់រួចចូលដាក់ការ៉ុតចូលនេះខ្ញុំកូរវាសពបន្តិចបន្តមកនេះខ្ញុំចាប់ដាំច្របាច់ក្រូចឆ្មារចូលបន្តមកទៀតនេះខ្ញុំចាប់ដាំម្សៅស៊ុបខ្នុរនោះចំនួន2 ស្លាបព្រាកាហ្វេកូរឲ្យវាសពចូលគ្នាបន្តមកនេះខ្ញុំដាក់ម្ទេសហាន់រួចចំនួន1គ្រាប់ដាក់សណ្ដែកខ្ទឹមហាន់រួចចូលបន្តមកសណ្ដែកដីនៅពេលដែលញ៉ាំទើបនេះខ្ញុំដួសដាក់ច